ការសម្ភាសន៍នេះគាត់នឹងមានឱកាសឈ្នះសម្បត្តិចូលរួមទស្សនាមួយដែលថាលទ្ធផលថ្ងៃនេះបានទល់បានដែរ2-0បងថ្ងៃនេះមកគាត់ក្រក្រណាណាគាត់ត្រូវពីសាខា2-2 3-2 បង3-2 បង3-1 2-4 2-0 3-2 របស់ញ៉ាំនេះច្រើនខ្លាំងមែនទែនបាទជំរាបសួរអ្នកនរគ្នាស្វាគមន៍មកកាន់កីឡាឋាន Prince Stadium របស់ក្លឹបវិសាខាហើយឥឡូវនេះគឺមាន fan ចាប់ដាក់ចូលមកច្រើនមែនទែនហើយខ្ញុំមានសម្បត្តិ2ដើម្បីសួរសំណួរទៅពួកគាត់ហើយអាវក៏ខ្ញុំមាន2ដែរសរុបទាំងអស់4អញ្ចឹងយើងទៅមើលទាំងអស់គ្នាថាជើងខ្លាំងរូបណាដែលអាចលេងហ្គេមឈ្នះសម្បត្តិពីខ្ញុំសុំសម្ភាសមួយសិនសុំសម្ភាសមួយសិនបាទអូ idol ទៅទៀតតំបន់អ្នកនេះមកគ្រប់គ្រងក្រុមខាងណាដែរវិសាខា 80% ចុយអញ្ចឹងមិត្តភក្តិមានម្នាក់វិសាខាហើយនឹង3អ្នកស្វ័យរៀងបាទអូខេគិតថាលទ្ធផលថ្ងៃនេះប្រហែលទល់នឹងប្រហែលដែរ2-3 2-3ខាងណា2ខាងណា3វិសាខា2ហើយស្វ័យរៀង3អូខេឥឡូវមក fan វិសាខាវិញម្ដងគិតថាវិសាខា2ស្វ័យរៀង1អូខេខ្ញុំគិតថាស្វ័យរៀង3វិសាខា2ស្វ័យរៀង3វិសាខាបាទបាទថ្ងៃនេះដឹងអែមហីសម្រាប់ខ្ញុំខ្ញុំគិតថាប្រខណ្ឌរាជ3វិសាខា1ការនេះ3វាសាខា1អូខេអញ្ចឹងកំ plext រងចាំមើលលទ្ធផលទាំងអស់ការសម្ភាសន៍នេះគាត់នឹងមានឱកាសឈ្នះសម្បត្តិចូលរួមទស្សនាមួយដែលអត់ទាន់ទិញទេបើឆ្លើយត្រូវបានសម្បត្តិមកឥឡូវនេះឥឡូវសួរសំណួរស្រាលស្រាលទៅឥឡូវនេះមកមកគ្រប់គ្រងក្លឹបខាងណាដែរស្វ័យរៀងមែនវាសាខាទេអត់ទេស្វ័យរៀងគិតថាលទ្ធផលថ្ងៃនេះបានទល់បានដែរ2-0 2-0ឥឡូវសុំសួរមួយអានេះចំណេះដឹងទូទៅបើឆ្លើយបាននឹងឈ្នះសម្បត្តិនេះតើក្លឹបវិសាខាបង្កើតនៅឆ្នាំណាក្លឹបវិសាខាបាទបើឆ្លើយទៅបានសម្បត្តិទេខាងឡើងមកនេះអាចឆ្នាំណា2010 2019នេះណាស់ហើយ2017ត្រូវហើយប៉ុន្តែក្លឹបបង្កើតអាចនឹងមុននឹងតិចតួចឥឡូវសាកទាយមកបង្កើតក្លឹបនៅឆ្នាំណាណាវាអាចក្រុមខុសគ្នាតិចតួចអីចឹងណា2015 2015អស់ចិត្តនៅបាទបាទចូលរួមសោកស្ដាយផងបាទខុសមួយឆ្នាំបាទ2016អើឡូបងមកនេះតិចឡានឡានមកនេះមកសុំចាក់សុំចាប់សម្ភារបណ្ដោយបើឲ្យទិញសម្បត្តិនៅនៅនៅចុះបើឆ្លើយសំណួរត្រូវយកសម្បត្តិល្អអត់ល្អដែរល្អហើយថ្ងៃនេះបងមកគាំទ្រក្លឹបណាដែរបាទពីសាខាពីសាខាការជុំអាយគិតថាលទ្ធផលថ្ងៃនេះបានទល់បានដែរ2-1 ឥឡូវខ្ញុំសួរសំណួរដែលអាចឈ្នះសម្បត្តិនឹងបងតើក្លឹបវិសាខាបានឆ្នាំនេះ2019បាទនេះបានចង់ជាប្រែវិសាខាបន្តប្រកាសហ្នឹងអញ្ចឹងសម្បត្តិមួយនេះនឹងបានទៅលើបងប្រុសអូខេអរគុណច្រើនបងរបស់ញ៉ាំនេះច្រើនខ្លាំងមែនទែនបាទឥឡូវនេះយើងជួបជាមួយនឹងកំពូលហោរាទាំង2 4 5បាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងសួរចំណាប់អារម្មណ៍ពួកគាត់ថាគាត់មកនេះគឺមកគ្រប់គ្រងក្រុមណាបាទអឺប្រខៃស្វ័យរៀងស្វ័យរៀងអើយស្វ័យរៀងវិសាខាខ្ញុំវិសាខាដែរបងប្រខៃស្វ័យរៀងគេថាលទ្ធផលថ្ងៃនេះប្រហែលគាត់នឹងប្រហែល3-1បងប្រខៃរេច3វិសាខា1បាទ2 4បងវិសាខា2ប្រខៃ1 2-0ខ្ញុំវិសាខា2ប្រខៃស្វ័យរៀង4បាទអញ្ចឹងឃើញថាការទាយរបស់ពួកគាត់គឺឆុតឆុតខ្លាំងមែនតើអញ្ចឹងពេលអ្នកទាំងអស់គ្នាអញ្ចឹងអរគុណកំឡោះសង្ហារបស់យើងទាំង5រូបច្រើនខ្លាំងមែនតើយើងទៅមើលវីដេអូបន្តទៀតបាទសួស្ដីអ្នកទាំងអស់គ្នានេះគឺជាបងប្រុសរបស់ខ្ញុំបាទបងចក់ឥឡូវនេះយើងសួរចំណាប់អារម្មណ៍បងឯនេះមកគាំទ្រក្រុមណាណាអឺបើមិនតែទៅក៏ពិតពួកគាំទ្រវិសាខាបងពេលវិសាខាបានឆ្នាំហើយ
ដូចជាចូលមកយក7 5ឆ្នាំហ្នឹង5 ឆ្នាំនេះវិសាការបច្ចុប្បន្នបងស្រឡាញ់នរណាជាងគេបើនិយាយពីកីឡាករដែលវិសាការដែលពូស្រឡាញ់ជាងគេនៅរាល់ថ្ងៃហ្នឹងបងកីឡាករខ្មែរក៏កីឡាកររបស់ចាំមកសួរមកនរណាក៏បានដែរកាន់មកយេសចូលលាក់បាល់ថ្ងៃនេះបងគិតថាលាក់បាល់បានទល់បានអូសម្រាប់មកតាំងនេះស្មាតនេះ2ទល់2គិតថាលាក់បាល់បានទល់បាន3-2បងไปๆออกไปๆโอเคโอ้ยหลบโลนนะโอ้ยตะการนี่បាទសួស្តីបងប្អូនឥឡូវនេះយើងមកជួបជាមួយនឹងកំឡោះសង្ខាជាមួយនឹងនារីដ៏ស្រស់ស្អាតបាទឥឡូវនេះខ្ញុំមានហ្គេមមួយពួកគាត់លេងដោយហ្គេមនេះគឺជាការទាយបើសិនជាទាំងពីរអ្នកចិត្តដូចគ្នានឹងរើសបានលេខដូចគ្នាណាបងឲ្យពីលេខ1រហូតដល់លេខ6អញ្ចឹងអូនឯងឆ្លាញ់លេខណាអូនស្រីឆ្លាញ់លេខណាបើសិនជាទាំងពីរអ្នកចិត្តដូចគ្នារើសយកលេខបានដូចគ្នាខាងប្រុសនឹងបានកៅអៅមួយឈុតអូខេយល់ហើយតើបាយខ្នងទៅសេលេខដល់ឯងឆ្លាញ់ណាបាទអូនឯងទាយបើសិនជាចិត្តដូចគ្នានឹងទទួលបានកៅអៅមួយឈុតហើយណៃបាទចាំមើលថាពីរអ្នកគាត់ចិត្តដូចគ្នាឬក៏អត់បាទហើយតោះឥឡូវបងរាប់ដល់3ចាំបង្ហាញលេខបើសិនជាលេខដូចគ្នានឹងទទួលបានកៅអៅមួយឈុតពីបង1 2 3លេខ5លេខម៉ាលេខម៉ា3លេខ3អូបាទជួយរួមសោកស្ដាយបងឲ្យបានចាក់រុកតែពីរអ្នកគាត់ចាត់ឲ្យដូចគ្នាទេបាទអូខេអរគុណច្រើនបាទនិយាយលេងមកមានបាទបងប្អូនទោះបីជាគាត់ទាយខុសមែនប៉ុន្តែជាកដោអនុសាវរីយ៍ចឹងគាត់ទទួលបានការគិតពី e-sport អូខេអរគុណច្រើនអរគុណបាទឥឡូវមុនពេលការប្រកួតចាប់ផ្ដើមខ្ញុំនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅមើល VIP Lounge នៅវិសាខាតិចមើលថាមានអីពិសេសខ្លះនៅខាងលើនេះគឺលយខ្លាំងមែនទែនពេលដែលយើងចូលមកដល់គឺសិតតែម្ហូបអាហារត្រៀមចាំទទួលអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តញ៉ាំអីបដាមើលបាល់បដាមានបរិយាកាសល្អមានម៉ាស៊ីនត្រជាក់អ្នកទាំងអស់គ្នាអាចពិចារណា VIP Lounge របស់វិសាខាបានពាក់ព័ន្ធជាមួយនឹងម្ហូបនៅខាងលើនេះគឺពួកគាត់រៀបចំជាលក្ខណៈ Buffet បើសិនជាអ្នកទាំងអស់គ្នាខ្លាចឡើងគីឡូយើងអាចញ៉ាំជាលក្ខណៈសាឡាត់ក៏បានដែរពួកអីមានសាឡាត់ដែរហើយនៅនេះគឺមានម្ហូបច្រើនមុខដែរអញ្ចឹងពួកគាត់បន្តិចថែមទេបើសិនជាយើងចូលចិត្តញ៉ាំយើងអាចញ៉ាំយកហ្មងអញ្ចឹងមកស្រឡាញ់ហ្មងហើយក៏មាន drink ឲ្យយើងញ៉ាំដែរអញ្ចឹងបើសិនជាអ្នកនរគ្នាចង់ទៅញ៉ាំ drink យើងអាចទៅមើលម៉ឺនុយបានដែរពួកគាត់មានជា drink ជាច្រើនប្រភេទអញ្ចឹងយើងចង់ញ៉ាំអីនៅខាងនេះបើពាក់ព័ន្ធជាមួយនឹង drink យើងអាច order time អញ្ចឹងយើងទៅថែមលុយដោយសារតែមាន drink ខ្លះវាជា drink ថ្លៃដែរហើយអញ្ចឹងពេលយើងមានម្ហូបហើយយើងអាចមកអង្គុយទស្សនាផ្ទាល់នៅមុខកញ្ចក់ក៏បានឬក៏មកខាងក្រោយនេះក៏បានដែលមាន screen live ផ្ទាល់ឲ្យយើងមើលដូចគ្នាបាទខ្ញុំក៏បានជួបជាមួយនឹង Peter Ku ជា General Manager របស់ Premier League របស់យើងបាទបានអង្គុយនិយាយលេងជាមួយគាត់បានមួយស្ទុះធំដែរបាទហើយពាក់ព័ន្ធជាមួយនឹងការប្រកួតនេះគឺល្អមើលខ្លាំងមែនតើអ្នកនរគ្នាដោយសារពួកគាត់លេងសម្រុកគ្នាទៅមកហើយបាល់បិះចូលនិយាយទៅផើតពោះខ្លាំងមែនតើ Fan ទាំងសងខាងគឺហូខ្លាំងមែនតើមកដោយសារតែក្រុមទាំងពីរគឺសុទ្ធតែក្រុមខ្លាំងប្រហែលតែមិនតិចគឺដឹងតែចូលហើយលទ្ធផលនៃការប្រកួតនេះគឺតឹងតែងហើយកុំឲ្យ Fan តឹងតែងក៏ពួកគាត់មានជាតារាចម្រៀងមកច្រៀងនេះបាទដើម្បីឲ្យរំសាយអារម្មណ៍អ្នកគាំទ្រអូខេឥឡូវចូលមកដល់ដំណឹងល្អវិញម្ដងខ្ញុំមានសបុត12វិសាខាដើម្បី giveaway ទៅអ្នកទាំងអស់គ្នាអញ្ចឹងការប្រកួតនៅសប្ដាហ៍នេះគឺជាការប្រកួតរវាងវិសាខាជាមួយនឹងក្រុមអង្គរ Tiger ចំថ្ងៃអាទិត្យអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានពេលហើយចង់ចូលរួមទស្សនាអ្នកទាំងអស់គ្នាអាចចូលរួមទស្សនាបានហើយវិធីក្នុងការឈ្នះគឺងាយទេទី1អ្នកទាំងអស់គ្នាត្រូវ join Telegram Channel របស់ក្រុមវិសាខាហើយទី2អ្នកទាំងអស់គ្នាត្រូវ share post នេះជា public
ហើយបន្តមកទៀតអ្នកទាំងអស់គ្នា screenshot ហើយ comment ចូលមកខាងក្រោមវីដេអូនេះមកនៅយប់ថ្ងៃសុខខ្ញុំនឹង live ដើម្បីចាប់យកអ្នកឈ្នះផ្ទាល់អញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចចូលរួមទស្សនាថាតើអ្នកណាជាអ្នកឈ្នះសំបុត្រដើម្បីមកចូលរួមទស្សនាការប្រកួតរវាងវិសាខាជាមួយនឹងក្រុមអង្គរ Tiger អូខេអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះហើយសម្រាប់ការប្រកួតមួយនេះគឺខ្ញុំទៅចូលរួមហ្នឹងគឺពិតជាសប្បាយខ្លាំងមែនទែនកុំភ្លេចជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយទៀតអរគុណច្រើនបាយបាយ